អតីតបវរកញ្ញាចក្រវាលថៃឆ្នាំ2019កម្ពុងតែភេកខ្លួនគ្រាដែលមានអ្នកគ្រប់ក្រងរុំគ្នាជាមួយនឹងមីនពេជ្រឆាយាបវរកញ្ញាចក្រវាលថៃフェサイพาវិនសុដាត្រ៊ុអ៊ីនព្រួយបារម្ភនឹងខ្លាចព្រោះពេលនេះជីវពេលលីយ៍ដល់រសើបមួយដែលព័ត៌មានអំពីការបោកប្រាស់របស់ក្រុមហ៊ុនដែល icon គ្រប់កំពុងរីករាលដាលពីពេញប្រទេសថៃជាលការចាប់ខ្លួនតារាល្បីៗរួមទាំងអ្នកពាក់ព័ន្ធ សារព័រមីរបស់ថៃកៅសុតបាន berichten ដល់ថាអតីតប្រវករញ្ញាថៃឆ្នាំ2019គឺកញ្ញាフェชัยបានចៃរំលែកព័ត៌មានជាក់ទិនទៅនឹងឧបតហេតុ កណៈពេលចូលក្នុងព្រឹត្តិការណ៍មួយនេះរូបនាងមានអ្នកគ្រប់ក្រងដូចគ្នាជាមួយនឹងតារាសម្ដែងមានបេឆាយ៉ាដែលត្រូវបានចាប់ខ្លួនកាលពីពេលថ្មីថ្មីពពាន់ទៅនឹងប័ណ្ណលម្ើសនៃ Icon Group ម្ចាស់ប្រកួតបវរកញ្ញាចក្រវាលថៃឆ្នាំ2019និងជាលំដាប់ថ្នាក់ Top 5ក្នុងកម្មវិធីបវរកញ្ញាចក្រវាលបានមក حاب ថានាងមិនបានជួបអ្នកគ្រប់ក្រងឈ្មោះ PS ញឹកញាប់នោះទេក្នុងពេលនេះបើសិនអ្នកទាំងពីរជួបគ្នាគឺនិយាយតែរឿងការងារតែប៉ុណ្ណោះ បវរកញ្ញាថៃវ័យ31ឆ្នាំរូបនេះថែមទាំងបានចែករំលែកទីថាលើកក្រោយដែលយើងជួបគ្នាគឺប្រហែលមួយខែមុននៅពេលនោះគាត់ឧស្សាហ៍ព្យាយាមយ៉ាងខ្លាំងចំពោះការងារនិងវិជីវៈរបស់គាត់ប៉ុន្តែនាងក៏បានបញ្ជាក់ដែរថាខ្លួននាងផ្ទាល់ជាមនុស្សដែលអាចសម្រេចចិត្តទទួលយកការងារឬអត់មិនមែនជាអ្នកគ្រប់គ្រងអ្នកសម្រេចនោះទេ ដែលបេសੂអំពីមុខតារាល្បីល្បីមួយចំនួនដែលត្រូវបានចាប់ខ្លួនពាក់ព័ន្ធទៅនឹងការចោរប្រក annt <Sanly> ការខ្លាយបន្លំបបោកញ្ញាចក្រវល Truein បានសម្ដែងការប្រូចបរំនិងភ័យខ្លាចនាងជឿជាក់ថានេះជាមេរៀនសម្រាប់រូបនាងនិងមនុស្សគ្រប់រូបដោយសង្កត់ធ្ងន់ថាមុននឹងទទួលការងារអ្នកត្រូវពិនិត្យឲ្យបានម៉ត់ចត់គ្រប់ចੰងតាំងពីការផ្សព្វផ្សាយវិនិច្ឆ័យកម្មផលិតផលរហូតដល់កែឈ្មោះអាជីវកម្មフェชัย เนื่องបាននយោជតិថាប្រសិនបានបណ្ដាអាមេនៈតេតតែងខ្ញុំសម្រាប់ការងារនៅពេលនេះខ្ញុំនឹងពិចារណាដោយប្រុងប្រយ័ត្នឥឡូវនេះខ្ញុំពិតជាភ័យខ្លាចនឹងប្រួយបារម្ភណាស់មីនឈីគឺជាតារាថៃម្នាក់ក្នុងចំណោមតារាថៃ3នាក់ដែលត្រូវបានចាប់ខ្លួនការវិថ្ងៃទី16ដុល្លារមុនត្រូវចាប់ខ្លួនពីបាត់ខ្លាញ់បឡំនិងផ្ដោព័រមានមិនពិតមីននឹងអ្នកគ្រប់គ្រងឈ្មោះ PS បានធ្វើសនសិទ្ធសាព័រមានមួយឲ្យបានប្រកាសថាតារាស្រីរូបនេះក្រានតែរៀបចំពិធីបណ្ណ តើទូបានប្រកខែតាមកិច្ចសន្យាហើយគ្មានជាប់ពាក់ព័ន្ធនឹងសកម្មភាពអាជីវកម្មរបស់ក្រុមហ៊ុនឡើយប៉ុន្តែតាមពិតទៅមានត្រូវបានក្រុមហ៊ុន The Icon គ្រប់តាកតើងឲ្យធ្វើតាមរយៈអ្នកគ្រប់គ្រងផ្ទាល់ខ្លួនអ្នកគ្រប់គ្រងបានទៅជួបហូលជាអ្នកដឹកនាំបន្ទាប់មកមានបានជួប CEO នេះដើម្បីពិភាក្សាការងារ បន្ទាប់ពីមានត្រូវបានចាប់ខ្លួនអ្នកគ្រប់គ្រងរបស់នាងស្ទើរតែស្ងាត់ឈឹងនៅលើບັນដាញសង្គមក្នុងដើមមុននេះលោកតែងតែអាប់ដេតរូបថតនិងព័ត៌មាននៅលើទំព័រផ្ទាល់ខ្លួនរបស់លោកជាប្រចាំ។ដលៃប្រព័ន្ធផ្សព្វផ្សាយថៃបានរាយការណ៍ថាសុខភាពរបស់មានពេជ្រឆាយាក្នុងពេលខំខាំងនាងមានការប្រុយប្រមណត់ទេមិធាវីអាចទូសុសោកទុកនាងជារៀងរាល់ថ្ងៃដោយមិនកំណត់ពេលវេលាចំណាយសាច់ញាតអាចបើកលេងបានម្ដងក្នុងមួយថ្ងៃរយៈពេល15ទៅ20នាទីម្ដង។ យ៉ាងណាបន្ទាប់ពីមីនត្រូវបានចាប់ខ្លួនអ្នកគំត្រើជាច្បានបានអងវ៉មុតប្រុសរបស់នាងកុំចាក់ចែងពីនាងគាត់បានទៅស៊ូសុកតុកនាងតាមដែលអាញាធិរអនុញ្ញាតឲ្យគាត់ទៅ